ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី13ខែមេសាឆ្នាំ2018នេះខ្ញុំសូមបញ្ជាក់ដល់អ្នកសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកសុកខេមរៈនឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះបញ្ហាពាណិជ្ជកម្មបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងនឹងក្លាយជាប្រធានបទចម្បងនៃកិច្ចប្រជុំអាមេរិកជប៉ុននៅសប្តាហ៍ខាងមុខស្ថានទូតអាមេរិកប្រចាំប្រទេសកម្ពុជាបានធ្វើការបណ្តេញមនុស្សចំនួន32នាក់ក្រុមអ្នកស៊ើបអង្កេតផ្នែកគីមីក្រុងនឹងប្រមូលសំណាក់នៅក្នុងតំបន់ដូម៉ាប្រទេសសេរីការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ដូចតទៅជនជាតិចិនតៃវ៉ាន់និងខ្មែរ4នាក់ត្រូវបានចោទប្រកាន់ពីបទជួញដូរគ្រឿងញៀនលោកសៀងសុកព្រះរាជអាជ្ញារងអមសាលាដំបូងរាជធានីភ្នំពេញបានប្រាប់ VOA ថាមានត្រា40ពាក់ព័ន្ធមើលជួញដូរគ្រឿងញៀនតែខុសច្បាប់ការដោះគេទូនោះគឺវាទៅលើសាធារណសុខប៉ូលីសចរាចរណ៍ 75,000 នាក់ត្រូវបានដាក់ពង្រាយនៅទូទាំងប្រទេសនៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីដើម្បីសុវត្ថិភាពពលរដ្ឋបទសម្ភាសន៍របស់ VOA ភាគទី1ជាមួយលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំពីផលប៉ះពាល់នៃការធ្វើចំណាកស្រុករបស់ពលរដ្ឋខ្មែរលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកសុកខេមរាសូមអញ្ជើញលោកខេមរាចា៎បាទសូមអរគុណពេជ្រចិន្តាបញ្ហាពាណិជ្ជកម្មបញ្ហាកម្មវិធីនុយក្លេអ៊ែរនិងបញ្ហាកំជ្រួចមីស៊ីលកូរ៉េខាងជើងនឹងក្លាយជាប្រធានបទចម្បងនៃកិច្ចប្រជុំអាមេរិកជប៉ុននៅក្នុងពេលជំនួបរបស់លោកប្រធានាធិបតីដូណាល់ ត្រាំសប្តាហ៍ខាងមុខនេះជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ិនโซអាបេកាលពីដើមខែនេះរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីជប៉ុនយូស៊ីហីដេស៊ូហ្គាបានថ្លែងអំពីអតិភិបរបស់ប្រទេសជប៉ុននៅក្នុងកិច្ចប្រជុំនៃមេដឹកនាំទាំងពីរលោកបានថ្លែងថាវិធីដែលត្រូវដោះស្រាយបញ្ហាកំជ្រួចមីស៊ីលកូរ៉េខាងជើងគឺជាប្រធានបទសំខាន់បំផុតក៏ដូចជាបញ្ហាពាណិជ្ជកម្មផងដែរលោកបានមានប្រសាសន៍តាមខ្លឹមសារដើមថាយើងប្រមាលមើលថាកិច្ចពិភាក្សាអំពីបញ្ហាពាណិជ្ជកម្មសេរីដោយសារតែវាជាផលប្រយោជន៍របស់យើងទាំងពីរនៅក្នុងកិច្ចប្រជុំនោះលោកត្រាំបានដាក់កំហិតជប៉ុននិងប្រទេសផ្សេងៗទៀតកាលពីខែមុនតាក់ទងទៅនឹងពាណិជ្ជកម្មដែកនិងអាលុយមីញ៉ូមហើយជប៉ុនបានស្នើសុំឲ្យសហរដ្ឋអាមេរិកលើកលែងការដាក់កំហិតនោះស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានធ្វើការបណ្តេញបុគ្គលិកចំនួន32នាក់បន្ទាប់ពីពួកគេត្រូវបានចាប់ខ្លួនពីបទចែករំលែករូបអាសអាភាសនៅក្នុងក្រុមជជែកមិនផ្លូវការមួយនេះបើយោងតាមប្រភពជាច្រើនដែលបានឲ្យដឹងពីបញ្ហានេះនៅថ្ងៃសុក្រប្រភពព័ត៌មានចំនួន4បានប្រាប់ឲ្យដឹងថា VOA វីដេអូអាហភាសនិងរូបថតរួមទាំងរូបជនរងគ្រោះអាយុក្រោម18ឆ្នាំត្រូវបានចែករំលែកនៅក្នុងក្រុម Facebook Messenger ភរិយារបស់បុគ្គលិកស្ថានទូតម្នាក់បានរកឃើញរូបភាពមួយចំនួនហើយបានរាយការណ៍ទៅមន្ត្រីស្ថានទូតអាមេរិកប្រភពព័ត៌មានបានបញ្ជាក់ឲ្យដឹងថាបញ្ហានេះត្រូវបានបញ្ជូនបន្តទៅកាន់ការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI អតីតបុគ្គលិកស្ថានទូតអាមេរិកម្នាក់បានសុំមិនឲ្យបញ្ចេញឈ្មោះប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាអត្តសញ្ញាណប័ណ្ណបុគ្គលិកស្ថានទូតរបស់ពួកគេត្រូវបានដកហូតហើយទូរស័ព្ទរបស់ពួកគេហើយទូរស័ព្ទមួយចំនួនក៏ត្រូវបានត្រួតពិនិត្យផងដែរមនុស្សទាំង32នាក់ជាជនជាតិកម្ពុជានិងជាជនជាតិអាមេរិកដើមកំណើតកម្ពុជាហើយគ្មាននរណាម្នាក់ជាមន្ត្រីការទូតនោះទេប្រភពពីរដែលធ្វើការនៅស្ថានទូតសហរដ្ឋអាមេរិកបានបញ្ជាក់ពីការបណ្តេញចេញពីការងារនេះលោក David Hosa អ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកសុំមិនបញ្ចេញអត្ថាធិប្បាយអំពីរឿងបុគ្គលិកផ្ទៃក្នុងនេះទេដោយលោកសង្កត់ធ្ងន់អំពីគោលនយោបាយច្បាស់លាស់ទាក់ទងទៅនឹងក្រមសីលធម៌និងសេចក្តីថ្លៃថ្នូររបស់បុគ្គលិកក្រុមអ្នកស៊ើបអង្កេតមកពីអង្គការទប់ស្កាត់ការប្រើប្រាស់អាវុធគីមីបានធ្វើដំណើរទៅដល់ប្រទេសសេរីហើយដោយមានគម្រោងការប្រមូលសំណាក់សេសសល់នៅក្នុងតំបន់ដូម៉ានៅថ្ងៃសៅរ៍ខាងមុខ
គឺនៅទីតាំងដែលមានការវាយប្រហារអាវុធគីមីត្រូវចោតប្រកាន់ថ្មីថ្មីនេះដែលគេស្ដីបន្ទោសទៅលើកងកម្លាំងរបស់ប្រធានាធិបតីបាសាអាល់អាសាដនៃប្រទេសស៊ីរីក្រុមអ្នកស៊ើបអង្កេតអង្គការទប់ស្កាត់ការប្រើប្រាស់អាវុធគីមី OPCW និងប្រមូលសំណាកផ្នែកបរិស្ថានដូចជាដីនៅក្នុងតំបន់ទីតាំងនោះហើយនឹងសំណាកពីមនុស្សដូចជាឈាមជនរងគ្រោះហើយនឹងបញ្ជូនទៅកាន់ទីពិសោធន៍អង្គការនេះនឹងមិនកំណត់ថាអ្នកណាជាអ្នកទទួលខុសត្រូវចំពោះការវាយប្រហារនេះទេក្រុមអ្នកស៊ើបអង្កេតអង្គការ OPCW គ្រាន់តែបញ្ជាក់អំពីថាតើមានការវាយប្រហារដោយអាវុធគីមីឬគ្មានតែប៉ុណ្ណោះមានមនុស្សយ៉ាងតិច40នាក់បានស្លាប់និងជាច្រើនរយនាក់ទៀតធ្លាក់ខ្លួនឈឺដោយសារតែការវាយប្រហារកាលពីសប្តាហ៍មុននៅក្នុងតំបន់ដុយម៉ានៅភូមិខាងកើតនៃតំបន់កូតាប៉ែកខាងជាយក្រុងដាម៉ាប្រទេសស៊ីរីបានបដិសេធអំពីការប្រើប្រាស់អាវុធគីមីនេះសហរដ្ឋអាមេរិកបានទទួលសំណាក់ពីទីតាំងនោះដូចជាឈាមនិងទឹកមោតហើយរកឃើញថាមានការប្រើប្រាស់អាវុធគីមីជាមួយគ្នាដែលមានការព្រមានពីរុស្ស៊ីអំពីចំនួនយោធាអាចកើនឡើងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសុំឲ្យក្រុមប្រឹក្សាសន្តិសុខពិភាក្សាអំពីការឆ្លើយតបរបស់សហរដ្ឋអាមេរិកចំពោះការប្រើប្រាស់អាវុធគីមីដែលរដ្ឋាភិបាលស៊ីរីរបស់លោកអាល់អាសាដកំពុងរងការស្ដីបន្ទោសនោះក្រុមមន្ត្រីនៅក្នុងខេត្តហឺរ៉ាត់ប្រទេសអាហ្វហ្គានីស្ថានបាននិយាយនៅថ្ងៃសុក្រនេះថាកងកម្លាំងសន្តិសុខរដ្ឋាភិបាលយ៉ាងតិច10នាក់បានស្លាប់នៅក្នុងការវាយប្រយុទ្ធគ្នាជាមួយក្រុមសកម្មប្រយុទ្ធកាលពីរំលងអាធ្រាត្រសន្តិសុខ4នាក់ត្រូវរងរបួសនៅក្នុងការវាយប្រយុទ្ធនៅក្នុងស្រុកស៊ីដាននេះដែរនេះបើតាមការអះអាងរបស់ក្រុមអាជ្ញាធរគ្មានក្រុមណាមួយប្រកាសទទួលខុសត្រូវចំពោះការវាយប្រហារនេះទេកាលពីមួយថ្ងៃមុនក្រុមសកម្មប្រយុទ្ធតាលីបង់បានសម្លាប់មនុស្សចំនួន16នាក់នៅក្នុងការវាយប្រហារមួយកន្លែងផ្សេងទៀតដោយក្នុងនោះរួមមានទាំងអភិបាលស្រុកម្នាក់ផងដែរការវាយប្រយុទ្ធគ្នានោះកើតឡើងដំណើរគ្នាដោយអង្គការសហប្រជាជាតិបានប្រមានឲ្យដឹងថាមានជនស៊ីវិលស្លាប់នឹងរបួសយ៉ាងច្រើននៅក្នុងរយៈពេល3ខែដើមឆ្នាំនេះប្រធានាធិបតីអេក្វាទ័រគឺលោក Lenin Moreno បានផ្ដល់ពេលវេលា12ម៉ោងដល់ក្រុមឧទាមកូឡុំប៊ីដើម្បីបង្ហាញភស្តុតាងថាអ្នកកសែត2នាក់និងអ្នកបើកបរម្នាក់ដែលត្រូវចាប់ជំរិតកាលពីខែមុននៅរស់រានមានជីវិតលោកប្រធានាធិបតីបានថ្លែងការពីយប់ថ្ងៃប្រហ័សថាក្រុមសកម្មប្រយុទ្ធនឹងប្រឈមមុខនឹងការវាយប្រហារយោធាយ៉ាងខ្លាំងក្លាប្រសិនបើគេខកខាននៅក្នុងការបញ្ជាក់ថាបុរស3នាក់នោះនៅមានជីវិតរស់រាននៅឡើយក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតថាប្រតិបត្តិការអ្វីដែលត្រូវអនុវត្តនោះទេជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ដូចតទៅជនជាតិចិនតៃវ៉ាន់និងខ្មែរ4នាក់ត្រូវបានចោទប្រកាន់ពីបទជួញដូរគ្រឿងញៀនប៉ូលីសចរាចរណ៍ជិត 5,000 នាក់ត្រូវបានដាក់ពង្រាយនៅទូទាំងប្រទេសនៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីដើម្បីសុវត្ថិភាពពលរដ្ឋការប្រើប្រាស់ Facebook យ៉ាងច្រើនបានធ្វើឲ្យអាស៊ីអាគ្នេយ៍រងបញ្ហាបំពានទិន្នន័យឯកជនក្រុមស្ត្រីនៅក្នុងគម្រោង The Moose ប្រើថង់ផ្លាស្ទិកដើម្បីចាក់ធ្វើជាកម្រាលជួយដល់អ្នកគ្មានផ្ទះសម្បែងហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ភាគទី1ជាមួយលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំពីផលប៉ះពាល់នៃការធ្វើចំណាកស្រុករបស់ពលរដ្ឋខ្មែរហើយនឹងសេចក្តីរាយការណ៍អំពីការប្រឆាំងដើម្បីបញ្ចប់អភិបាលកុមារនៅប្រទេសនីជេរីយ៉ាភាគខាងជើងនៅតែមានបន្តលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីឃាត់ខ្លួនជនជាតិចិនតៃវ៉ាន់និងជនជាតិខ្មែរ4នាក់ជាមួយគ្រឿងញៀនកែច្នៃជិត27គីឡូក្រាមកាលពីសប្តាហ៍មុនកាលពីថ្ងៃប្រហ័សព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានបញ្ជូនជនសង្ស័យនិងវត្ថុតាងទាំងនោះទៅចៅក្រមដើម្បីស៊ើបសួរបន្តពីបទជួញដូរគ្រឿងញៀនកញ្ញាកាន់វិជ្ជាការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅជនជាតិចិនតៃវ៉ាន់2នាក់និងជនជាតិខ្មែរ2នាក់ត្រូវបានចោទប្រកាន់និងបញ្ជូនទៅចៅក្រមស៊ើបសួរពីបទជួញដូរគ្រឿងញៀនក្រៅអាជ្ញាធរកម្ពុជាឃាត់ខ្លួនជនទាំងនេះជាមួយគ្រឿងញៀនកែច្នៃជិត27គីឡូក្រាមនេះបើតាមការបញ្ជាក់របស់លោកសៀងសុកព្រះអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញ
លោកសៀងសុកប្រាប់ VOA នៅរសៀលថ្ងៃសុកនេះថាលោកបានចោតប្រកាន់និងបញ្ជូនជនជាតិចិនតៃវ៉ាន់និងខ្មែរ4នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី7ខែមេសានេះទៅចៅក្រមដើម្បីស៊ើបសួរបន្តតាមមាត្រា40នៃច្បាប់ស្តីពីគ្រឿងញៀនមាត្រា40ពាក់ព័ន្ធមើលជួញដូរគ្រឿងញៀនដែលខុសច្បាប់អាចប្រឈមនឹងទោសយ៉ាងម៉េចដែរចា៎អានេះវាអាស្រ័យលើលទ្ធផលគេធ្វើកសោចៃរួចទៅលើការដោះជាតូនហ្នឹងគឺវាទៅលើសាធិសុទ្ធក្រោយការចាប់ខ្លួនជនជាតិចិនតៃវ៉ាន់និងជនជាតិខ្មែរទាំង4នាក់នោះកាលពីថ្ងៃទី7ខែមេសាមន្ត្រីប្រឆាំងគ្រឿងញៀននៃអគ្គស្នងការដ្ឋាននគរបាលជាតិនៅថ្ងៃប្រហ័សបានធ្វើសន្និសីទសារព័ត៌មានមួយពាក់ព័ន្ធនឹងករណីនេះលោកលឹកវណ្ណៈប្រធានមន្ត្រីប្រយុទ្ធប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃថ្លែងក្នុងសន្និសីទនោះថាក្រុមការឆ្នៃគ្រឿងញៀនទាំង4នាក់ត្រូវបានបង្ក្រាបនៅថ្ងៃទី7ខែមេសាឆ្នាំ2018ជាមួយថ្នាំញៀនប្រភេទផ្សេងផ្សេងចិត27គីឡូក្រាមនៅ3គោលដៅផ្សេងគ្នាក្នុងនោះ2ទីតាំងនៅក្នុងខណ្ឌឫស្សីកែវនិង1ទីតាំងទៀតក្នុងខណ្ឌចំការមនលោកថាក្នុងការបង្ក្រាបគ្រឿងញៀនចិត27គីឡូក្រាមនោះសមត្ថកិច្ចរឹបអូសគ្រឿងញៀនប្រភេទម៉ាតកកទម្ងន់ជាង18គីឡូក្រាមហេរ៉ូអ៊ីនទម្ងន់ជាង200ក្រាមនិងកេតាមីនទម្ងន់79គីឡូក្រាមនៅកម្ពុជាហ្នឹងវាមិនទាន់មានទីតាំងផលិតគ្រឿងញៀនទេអញ្ចឹងគ្រឿងញៀននេះវានាំចូលមកពីខាងឡាវមកខាងឡាវទេប៉ុន្តែគាត់ថាមកដល់ស្រុកខ្មែរហើយវាអាចកែច្នៃបង្កើនគុណភាពវាក៏បន្ថយគុណភាពថែមទៀតហើយនាំចេញទៅក្រៅប្រទេសហើយនឹងប្រើប្រាស់ក្នុងស្រុកមួយចំនួនតូចបើតាមរបាយការណ៍របស់មន្ត្រីប្រឆាំងគ្រឿងញៀនរយៈពេល4ខែគិតត្រឹមថ្ងៃទី1ខែមករាដល់ថ្ងៃទី11ខែមេសាឆ្នាំ2018សមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង 2,000 ករណីឃាត់ខ្លួនមនុស្សបានចំនួនជាង 4,000 នាក់រឹបអូសសារធាតុញៀនគ្រប់ប្រភេទបានចំនួន64គីឡូក្រាមនិង256កញ្ចប់កញ្ឆាក្រៀមចំនួន22គីឡូក្រាមបើតាមរបាយការណ៍ក្នុងឆ្នាំ2017សមត្ថកិច្ចបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេសបានចំនួនជាង 8,000 ករណីក្នុងនោះសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យចំនួន 78,000 នាក់ចាប់យកគ្រឿងញៀនសរុបចំនួន7300គីឡូក្រាមនិងមានអ្នកប្រើប្រាស់សរុបចំនួនជាង14000នាក់រាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកញ្ញវិជការ VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើកក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈបានដាក់ពង្រាយប៉ូលីសនិងមន្ត្រីចរាចរណ៍ជិត 5,000 នាក់នៅទូទាំងប្រទេសដើម្បីសម្រួលចរាចរណ៍នៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីកញ្ញាកានវិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈប្រជាពលរដ្ឋកំពុងសម្រុកធ្វើដំណើរចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តនានាដើម្បីប្រពៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិមួយនេះប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈបានពង្រាយមន្ត្រីចរាចរណ៍ជិត 5,000 នាក់ដើម្បីសម្រួលនិងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លោករុនរតវាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈប្រាប់ VOA នៅរសៀលថ្ងៃសុក្រនេះថាជាទូទៅក្នុងពិធីបុណ្យជាតិធំៗនៅកម្ពុជាតែមានករណីគ្រោះថ្នាក់ចរាចរណ៍កើនឡើងច្រើនដូច្នេះលោកថាកម្លាំងសមត្ថកិច្ចចរាចរណ៍ជិត 5,000 នាក់ត្រូវបានដាក់ពង្រាយទូទាំងប្រទេសដើម្បីសម្រួលចរាចរណ៍ក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះលោកបន្ថែមថាក្រៅតែពីកម្លាំងសមត្ថកិច្ចចរាចរណ៍ក៏នៅមានកម្លាំងសមត្ថកិច្ចចម្រុះជាច្រើនអ្នកទៀតត្រូវបានពង្រាយឲ្យជួយសម្រួលចរាចរណ៍តាមតំបន់ប្រជុំជនជាច្រើនដែលរួមមានតាមវត្តអារាមជាដើមដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លោករុនរតវាសនាបន្ថែមដោយរំពឹងថាគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំនេះនឹងថយចុះដោយសារស្ថានភាពនៃការធ្វើដំណើររបស់ប្រជាពលរដ្ឋមានភាពល្អប្រសើរច្រើនឆ្នាំនេះខ្ញុំឃើញដូចជាការបើកបរក៏ដូចជាការចេញដំណើររបស់បងប្អូនមិនធ្វើកំណត់មិនដាក់សម្ពីងចំពោះឬការផ្ដល់សេវាឡានដោយមិនគិតថ្លៃនេះខ្ញុំគិតថាជួយបានច្រើនខ្ញុំសង្ឃឹមថាគ្រោះថ្នាក់ចរាចរណ៍ឆ្នាំនេះនឹងថយចុះក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំនេះរដ្ឋាភិបាលបានដាក់រថយន្តក្រុងសាធារណៈរបស់រដ្ឋចំនួន60គ្រឿងដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃទៅតាមបណ្ដាខេត្តនានាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18ខែមេសាឆ្នាំ2018
លោករុនរតវាសនាក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវទាំងផ្លូវគោកនិងផ្លូវទឹកមានការប្រុងប្រយ័ត្ននិងបើកបរដោយទំនួលខុសត្រូវខ្ពស់ក្នុងឱកាសនេះដែរយើងចង់ឲ្យបងប្អូនជីវរតនឹងដំណើរកំសាន្តដោយសុវត្ថិភាពជួបជុំបងប្អូនគ្រួសារហើយទន្ទឹមនឹងសុវត្ថិភាពជួបជុំគ្រួសារសូមធ្វើដំណើរឲ្យមើលទឹកមើលប្រេងមើលប្រាំងទៅលើមជ្ឈបាយទាំងអស់ហើយសំខាន់មួយទៀតនោះគឺថាមិនអាចឋានបានគឺថាធ្វើដំណើរដោយម៉ូតូនឹងត្រូវពាក់មួកសុវត្ថិភាពជានិច្ចនៅក្នុងរយៈពេល4ថ្ងៃនៃពិធីបុណ្យចូលឆ្នាំខ្មែរកាលពីឆ្នាំ2013កន្លងទៅគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន95ករណីបណ្តាលឲ្យមនុស្សស្លាប់ចំនួន43នាក់និងរងរបួសធ្ងន់ស្រាលជិត200នាក់នៅដើមសប្តាហ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាមានការប៉ុនប៉ងរៀបចំគម្រោងបង្កឲ្យមានអសន្តិសុខនៅរាជធានីភ្នំពេញនិងនៅខេត្តសៀមរាបក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះទោះយ៉ាងណាលោកថាគម្រោងនោះត្រូវបានលោកដឹងមុននិងទប់ស្កាត់ទាន់ពេលព្រមទាំងបញ្ជាឲ្យអាជ្ញាធរមានសមត្ថកិច្ចបង្កើនការការពារសន្តិសុខនិងចាប់ជនដែលត្រូវបានគេបញ្ជានោះផងដែរ VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកគិតចន្ទរិទ្ធអគ្គស្នងការរងនគរបាលជាតិពាក់ព័ន្ធនឹងការពង្រឹងសុវត្ថិភាពនិងសន្តិសុខក្នុងពិធីបុណ្យចូលឆ្នាំខ្មែរបានទេរហូតដល់ល្ងាចថ្ងៃសុក្រនេះទោះយ៉ាងណាលោកគិតចន្ទរិទ្ធបានប្រាប់សារព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹងរដ្ឋាភិបាលកាលពីថ្ងៃច័ន្ទនេះថាកម្លាំងនគរបាលជាតិរាប់ម៉ឺននាក់នឹងត្រូវដាក់ពង្រាយដើម្បីការពារសន្តិសុខសម្រាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2018ពិធីបុណ្យសង្ក្រាន្តដែលធ្លាប់តែល្បីនៅខេត្តសៀមរាបក៏ត្រូវបានប្រារព្ធនៅខេត្តនានាមួយចំនួនផងដែរចំណែកអង្គរសង្ក្រាន្តនៅខេត្តសៀមរាបដែលរៀបចំដោយកូនប្រុសពៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃសុក្រនេះដោយរំពឹងថាមានពលរដ្ឋជាច្រើនម៉ឺននាក់ចូលរួមរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA លោក Raf Jennings នៃ VOA រាយការណ៍ពីទីក្រុងតៃប៉ែហើយអ្នកស្រី Lee Morivan ជួនសេចក្តីប្រែសម្រួលដូចតទៅបើតាមតួលេខផ្ដល់ឲ្យដោយក្រុមហ៊ុន Facebook ទិន្នន័យនៃអ្នកប្រើប្រាស់នៅក្នុងប្រទេសហ្វីលីពីនចំនួន 1,175,000 នាក់ត្រូវបានគេចែកចាយមិនត្រឹមត្រូវទៅឲ្យក្រុមហ៊ុនកំណត់លក្ខណៈអ្នកបោះឆ្នោតឈ្មោះ Cambridge Analytica ដែលមានមូលដ្ឋាននៅទីក្រុងឡុងប្រទេសអង់គ្លេសតួលេខប៉ាន់ប្រមាណនេះជាចំនួនខ្ពស់ជាងគេទី2សម្រាប់ប្រទេសមួយនេះបន្ទាប់ពីសហរដ្ឋអាមេរិកប្រទេសឥណ្ឌូនេស៊ីនៅលំដាប់ទី3ដោយមានអ្នកប្រើប្រាស់1,100,000នាក់រងការបំពានខាងទិន្នន័យឯកជនហើយប្រទេសវៀតណាមនៅលំដាប់ទី9ដោយមានចំនួនអ្នកប្រើប្រាស់ប៉ះពាល់ចំនួន427,000នាក់លោក Renato Reyes អគ្គលេខាធិការនៃអង្គការសម្ព័ន្ធ Bagong Alliansang មកាបាយ៉ាសម្រាប់បុព្វហេតុសង្គមក្នុងទីក្រុងម៉ានីលថ្លែងថាពលរដ្ឋហ្វីលីពីនក៏ចូលចិត្តលេងល្បែងទាយ quiz តាមកម្មវិធីទូរស័ព្ទ app ដែលត្រូវគេចែកចាយយ៉ាងឆាប់រហ័សដោយសារ app នេះមានការបង្ហាញលទ្ធផលកម្មវិធី app នេះត្រូវគេសង្ស័យថាជាប្រភពមួយនៃទិន្នន័យរបស់ក្រុមហ៊ុន Cambridge Analytica នៅប្រទេសវៀតណាមបើតាមការប៉ាន់ស្មានរបស់សារព័ត៌មាន VN Express International មានពលរដ្ឋ64លាននាក់ក្នុងចំណោមពលរដ្ឋវៀតណាមសរុប92លាននាក់ប្រើប្រាស់ Facebook អ្នកជំនាញខាងបច្ចេកវិទ្យាថាយុវជនចូលចិត្តប្រើប្រាស់ Facebook ដើម្បីបង្អួតពីនេះពីនោះអ្នកប្រើប្រាស់នៅឥណ្ឌូនេស៊ីចូលចិត្តប្រើប្រាស់ Facebook ដើម្បីធ្វើទំនាក់ទំនងដោយឥតគិតថ្លៃរវាងកោះទាំង 13,000 របស់ប្រទេសនេះដែលកោះខ្លះមានភាពក្រីក្រមហាក្រុមហ៊ុនបណ្ដាញសង្គមមានមូលដ្ឋាននៅតំបន់បច្ចេកវិទ្យា Silicon Valley បានឲ្យដឹងថាចាប់ពីថ្ងៃទី9ខែមេសាខ្លួនបានបន្ថែមដំណរភ្ជាប់ឬជាភាសាអង់គ្លេសហៅថា link នៅទំព័រដើម newsfeed សម្រាប់ឲ្យអ្នកប្រើប្រាស់អាចដឹងថាព័ត៌មានផ្ទាល់ខ្លួនរបស់ពួកគេណាខ្លះត្រូវបានផ្ដល់ឲ្យ app មួយណាលោក Reyes បានបញ្ជាក់ថាI think we are positioned to demand an explanation directly from the officials of Facebook considering that we are the second highest country. ខ្ញុំគិតថាយើងស្ថិតនៅក្នុងស្ថានភាពមួយដែលអាចទាមទារការបញ្យល់ឲ្យផ្ទាល់ពីមន្ត្រីនៅក្រុមហ៊ុន Facebook បើគិតអំពីថាយើងជាប្រទេសលំដាប់ទី2ដែលរងការបំពានទិន្នន័យនេះចំពោះមូលហេតុថាហេតុអ្វីបញ្ហានេះប៉ះអាស៊ីអាគ្នេយ៍នោះក្រុមហ៊ុន Facebook ថាទិន្នន័យពីអ្នកប្រើប្រាស់ចំនួន87លាននាក់នៅទូទាំងពិភពលោកត្រូវបានចែកចាយមិនត្រឹមត្រូវដោយក្រុមហ៊ុន Cambridge Analytica តំបន់អាស៊ីអាគ្នេយ៍រងប៉ះពាល់ខាងទិន្នន័យនេះដោយសារការកើនចំនួនទូរស័ព្ទដៃធូរថ្លៃបាននាំឲ្យមានការទទួលព័ត៌មានតាមមធ្យោបាយបណ្ដាញសង្គមកាន់តែច្រើនឡើងនេះបើតាមប្រសាសន៍របស់អ្នកស្រី Athena Karazujiani សាស្ត្រាចារ្យរងខាងប្រព័ន្ធផ្សព្វផ្សាយទំនាក់ទំនងនិងសង្គមវិទ្យានៅសាកលវិទ្យាល័យ Leicester
ក្នុងចក្រភពអង់គ្លេសការចែកចាយលក់ទូរស័ព្ទទំនើប smartphone នៅបណ្ដាប្រទេសកំពុងអភិវឌ្ឍនៅអាស៊ីអាគ្នេយ៍មានចំនួនប្រមាណ100លានគ្រឿងកាលពីឆ្នាំមុននេះបើយោងតាមក្រុមហ៊ុនស្រាវជ្រាវទីផ្សារឈ្មោះ IDC លោក Lam Nguyen ប្រធានប្រចាំប្រទេសនៃក្រុមហ៊ុន IDC ថ្លែងថានៅផ្នែកខ្លះនៃតំបន់អាស៊ីអាគ្នេយ៍ពលរដ្ឋប្រើប្រាស់ Facebook ជាមធ្យោបាយងាយស្រួលនិងឥតគិតថ្លៃសម្រាប់ធ្វើការចែកចាយព័ត៌មាននិងរូបថតជាមួយក្រុមគ្រួសារនិងមិត្តភ័ក្តិដែលនៅឆ្ងាយចំពោះការចែកចាយតាម App នៅហ្វីលីពីនវិញលោក Reyes បាននិយាយថាជនជាតិហ្វីលីពីនបារម្ភថាក្រុមហ៊ុនមេរបស់ក្រុមហ៊ុន Cambridge Analytica បានសង្យោគព័ត៌មានពីកម្មវិធី Quiz ទីអត្តចរិតដើម្បីកំណត់ចិត្តសាស្ត្រអ្នកបោះឆ្នោតនិងកំណត់ពួកគេទុកជាគោលដៅសម្រាប់យុទ្ធនាការនយោបាយលោកថាក្រុមហ៊ុននេះប្រហែលបានយកការបោះឆ្នោតនៅប្រទេសហ្វីលីពីនកាលពីឆ្នាំ2016ជាមន្ទីរពិសោធន៍សម្រាប់ការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅចុងឆ្នាំ2016ក្រុមហ៊ុន Cambridge Analytica បានឲ្យដឹងថាក្រុមហ៊ុនស្រាវជ្រាវអេក្រេ GSR បានផ្ដល់ទិន្នន័យពីអ្នកប្រើប្រាស់មិនលើសពី30លាននាក់ហើយថាមិនមានទិន្នន័យណាមួយត្រូវបានប្រើក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ទេអង្គការរបស់លោក Reyes បានប្តឹងក្រុមហ៊ុន GSR លោក Reyes បានថ្លែងទៀតថាការប្រើទិន្នន័យផ្ទាល់ខ្លួនដើម្បីឲ្យមានឥទ្ធិពលលើលទ្ធផលនៃការបោះឆ្នោតពិតជារឿងគួរឲ្យបារម្ភកាលពីថ្ងៃសុក្រកន្លងទៅនេះគណៈកម្មការជាតិហ្វីលីពីនផ្នែកឯកជនភាពបានទាមទារឲ្យក្រុមហ៊ុន Facebook ផ្តល់ព័ត៌មានចុងក្រោយទាក់ទងនឹងការធានាទប់ទល់នឹងហានិភ័យផ្សេងៗទៀតគណៈកម្មការនេះបានឲ្យដឹងថារាល់ទិន្នន័យដែលត្រូវបែកធ្លាយគឺមានប្រភពចេញពីការប្រើប្រាស់ App ទីបុគ្គលិកលក្ខណៈរបស់លោក Alexander Kogan ចិត្តវិទូនៅសាកលវិទ្យាល័យ Cambridge នៅប្រទេសវៀតណាម Facebook ចាប់ផ្ដើមរីកចម្រើនកាលពី11ឆ្នាំមុនស្របពេលដែលមានការកើនឡើងនៃទ្រព្យសម្បត្តិផ្ទាល់ខ្លួននិងរួមទាំងការទទួលបានព័ត៌មានអំពីផលិតផលនិងសេវាកម្មបរទេសមនុស្សជាច្រើនបានប្រើប្រាស់ Facebook ដើម្បីបង្អួតបង្ហាញពីរូបថតធ្វើដំណើរនេះបើតាមអ្នកនាងហ្វុងហុងប្រធានខាងទំនាក់ទំនងនៃក្រុមហ៊ុនបង្កើត App មួយមានមូលដ្ឋាននៅទីក្រុងហូជីមិញអ្នកនាងថាការបង្ហោះដំណឹងជាសាធារណៈធ្វើឲ្យគេងាយទាញទិន្នន័យ In Vietnam people more open and they don't much realize the impact if they public on their information on social នៅវៀតណាមប្រជាជនមានចិត្តទូលាយបើកចំហហើយពួកគេមិនសូវបានដឹងអំពីផលប៉ះពាល់នៃព័ត៌មានទាំងឡាយដែលពួកគេបានបង្ហោះនៅតាមបណ្ដាញសង្គមទេមានតែអ្នកចេះដឹងច្រើនបានដឹងរួចទៅហើយអំពីផលប៉ះពាល់ហើយព្យាយាមរក្សាឯកជនភាពដោយខ្លួនឯងផ្ទាល់ប៉ុន្តែយុវជនភាគច្រើនដែលមានវ័យ14ទៅ25ឆ្នាំនិងសូម្បីអ្នកអាយុពី25ទៅ40ឆ្នាំពួកគេគ្រាន់តែទៅកាន់គេហទំព័រនោះបង្កើតគណនីរួចធ្វើតាមការណែនាំរបស់ Facebook លោក Lam Nguyen បានថ្លែងថាអ្នកប្រើប្រាស់នៅប្រទេសវៀតណាមប្រហែលអាចចាំបានពេលមានការបំពានលើទិន្នន័យឯកជនកាលពី4ឆ្នាំមុនដែលបាននាំឲ្យមានការបញ្ជូនទិន្នន័យបន្តដល់អ្នកធ្វើពាណិជ្ជកម្ម When the story came to light I think a lot of Facebook users here in Vietnam នៅពេលករណី Cambridge Analytica បែកធ្លាយមកនេះខ្ញុំគិតថាអ្នកប្រើប្រាស់ Facebook ជាច្រើននៅប្រទេសវៀតណាមមានអារម្មណ៍ធម្មតាយើងមិនភ័យផ្អើលទេព្រោះយើងបានដឹងពីមុនមកហើយថាមានការបំពានទិន្នន័យ Facebookសារព័ត៌មាន VN Express International ថាកាលពីសប្តាហ៍មុនមន្ត្រីវៀតណាមផ្នែកសន្តិសុខជាតិនិងនយោបាយការបរទេសបានជួបប្រជុំដើម្បីពិភាក្សាអំពីសន្តិសុខអ៊ីនធឺណិតដោយសម្ដៅទៅលើ Facebook នៅប្រទេសឥណ្ឌូនេស៊ីរដ្ឋមន្ត្រីសារគមនាគមន៍បានជួបជាមួយប្រធានផ្នែកគោលនយោបាយសាធារណៈនៃក្រុមហ៊ុន Facebook ប្រចាំឥណ្ឌូនេស៊ីកាលពីថ្ងៃទី5ខែមេសាដើម្បីពិភាក្សាអំពីរាល់ការបំពានទិន្នន័យអ្នកប្រើប្រាស់នេះបើតាមការបញ្ជាក់របស់ក្រសួងសារគមនាគមន៍និងព័ត៌មានវិទ្យាតាមគេហទំព័ររបស់ខ្លួនអ្នកប្រើប្រាស់ Facebook នៅឥណ្ឌូនេស៊ីបានកើនរហូតដល់130លាននាក់នៅខែមករាដែលចំនួននេះស្មើនឹង 6% នៃចំនួនសរុបនៃអ្នកប្រើប្រាស់ Facebook ទូទាំងពិភពលោកពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOAប្រិមិត្ត VOA ជាទីមេត្រីតើលោកអ្នកចង់ដឹងពីប្រធានបទអ្វីខ្លះ VOA បានបង្កើតទំព័របទសម្ភាសដែលលោកអ្នកអាចស្ដាប់ការពិភាក្សានិងការបកស្រាយរបស់អ្នកជំនាញលើប្រធានបទផ្សេងៗដូចជាកសិកម្មសេដ្ឋកិច្ចការអប់រំប្រវត្តិសាស្ត្របរិស្ថានសិល្បៈវប្បធម៌ជ
រាចរណ៍និងការទទួលបានអាហារូបករណ៍ទៅសិក្សានៅបរទេសជាដើមដើម្បីស្ដាប់បទសម្ភាសន៍ទាំងនេះសូមចូលទៅកាន់គេហទំព័រ khmer.voanews.com រួចរកមើលពាក្យបទសម្ភាសន៍នៅផ្នែកខាងក្រោមបំផុតនៃគេហទំព័រនេះស្ត្រីមួយក្រុមនៅក្នុងទីក្រុង Frederick រដ្ឋ Maryland កំពុងធ្វើការលើគម្រោងមួយពួកគេចាក់កំរាលចែកឲ្យអ្នកគ្មានផ្ទះសម្បែងនៅក្នុងតំបន់ដែលពួកគេរស់នៅអ្នកស្រី Faiza Imasri នៃ VOA រាយការណ៍ថាស្ត្រីទាំងនោះមិនប្រើអំបោះធម្មតាយកមកចាក់ធ្វើជាកំរាលនោះទេប៉ុន្តែពួកគេយកថង់ផ្លាស្ទិកសម្រាប់ដាក់គ្រឿងទេសមកចាក់ឆ្នៃធ្វើជាកំរាលដែលមើលទៅគួរឲ្យអស្ចារ្យហើយខ្ញុំស៊ូបេចិនដានឹងជួនសេចក្តីប្រែសម្រួលដូចតទៅនាងខេតលីនបាខឺជាសមាជិកម្នាក់នៅក្នុងក្រុម Women of the Moose Chapter 347ជាសហគមន៍ផ្ដល់សេវាកម្មមួយនាងចូលចិត្តចាក់អំបោះធ្វើជារបស់ផ្សេងផ្សេងខ្ញុំចង់រៀបអង្គប្រាក់ឲ្យសហគមន៍ដោយចាក់ជាកន្សែងបង្កនិងមួកនេះជាអ្វីដែលយើងធ្វើនៅក្នុងក្រុម The Moose ក្រៅពីកន្សែងនិងមួកម្ដាយរបស់នាងស្នើឲ្យចាក់កំរាលសម្រាប់អ្នកគ្មានផ្ទះសម្បែងនៅពេលពួកគេសម្រាប់ចិត្តប្រើថង់ផ្លាស្ទិកសម្រាប់គម្រោងនេះវាមានការពិបាកជាងអ្វីដែលពួកគេបានគិតI've dealt with like really thin yarn. ខ្ញុំធ្លាប់ចាក់តាំងអំបោះតូចៗនិងអំបោះធំៗប៉ុន្តែការយកថង់ផ្លាស្ទិកធ្វើជាអំបោះពិតជាខុសប្លែកវាអាចដាច់យឺតនិងមិនដូចដើមវិញទេពេលចាក់វាដំបូងខ្ញុំមានការលំបាកខ្លាំងណាស់ខ្ញុំប្រើពេលប្រហែលពី40ទៅ50ម៉ោងសម្រាប់ការចាក់កំរាលទី1ពេលនោះខ្ញុំព្យាយាមចាក់វាឲ្យចេញជាម៉ូដជិតមួយឆ្នាំមកនេះនាងចំណាយពេលតែ20ម៉ោងប៉ុណ្ណោះដើម្បីចាក់កំរាលមួយចាក់កំរាលមួយគេត្រូវការថង់ផ្លាស្ទិកប្រហែល700ថង់សមាជិកក្រុមយកថង់ផ្លាស្ទិកដែលប្រើរួចមកចាក់ជាកំរាលពួកគេប្រមូលថង់ផ្លាស្ទិកទាំងនេះនឹងបែងចែកវាតាមពណ៌យើងអាចចាក់កំរាលពណ៌សប្រផេះថ្នោតខៀវនិងពណ៌ផ្សេងផ្សេងទៀតពួកគេយកថង់មកពន្លានិងពង្រាបវាជា4ជ្រុងបន្ទាប់មកយើងកាត់វាជាបំណែកតូចៗកាត់ដៃយួរចេញនិងចងវាបន្តគ្នារុំជាខ្សែអំបោះនេះជាវិធីដែលយើងធ្វើវាជាខ្សែអំបោះដើម្បីយកទៅចាក់ជាកំរាលគោលដៅសំខាន់គឺជួយពួកយុវវ័យនិងមនុស្សចាស់សហគមន៍នេះបង្កើតឡើងកាលពីឆ្នាំ1888មានសិទ្ធិតែបរិសុទ្ធឥឡូវសហគមន៍នេះមាននៅតាមរដ្ឋទាំង50និងនៅជុំវិញពិភពលោកការចូលរួមរបស់ស្ត្រីគឺជារឿងអស្ចារ្យពួកបរិសុទ្ធឲ្យយើងប្រើកន្លែងរបស់ពួកគេដើម្បីរៃអង្គប្រាក់និងធ្វើគម្រោងនានាដូចជាគម្រោងមួយនេះដូច្នេះយើងអាចជួយដល់សហគមន៍វិញBrenda Bell ជាអ្នកចាយកំរាលទាំងនេះនៅអង្គការរបស់អ្នកស្រីដែលផ្ដល់ទីជម្រកនិងម្ហូបអាហារដល់ពួកអ្នកគ្មានផ្ទះសម្បែងកំរាលនេះទន់ល្អនិងជួយឲ្យពួកគេកក់ក្ដៅវាទន់អាចមូលបាននិងអាចយកទៅតាមខ្លួនបាននៅពេលថ្ងៃដោយសារវាមានខ្សែអាចចងនិងស្ពាយតាមខ្លួនបានដោយមានការគាំទ្រក្រុមស្ត្រីនៅក្នុងគម្រោង Women of the Moose កំពុងបន្តការងាររបស់ពួកគេជួយដល់បរិស្ថាននិងពួកអ្នកគ្មានផ្ទះសម្បែងរស់នៅពីរដ្ឋធានី Washington ខ្ញុំស៊ូបេចិនដា VOAលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានបទសម្ភាសន៍របស់ VOA ភាគទី1ជាមួយលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំពីផលប៉ះពាល់នៃការធ្វើចំណាកស្រុករបស់ពលរដ្ឋខ្មែរហើយនឹងសេចក្តីរាយការណ៍អំពីការប្រឆាំងដើម្បីបញ្ចប់អភិបាលកិច្ចកុមារនៅប្រទេសនីជេរីយ៉ាភាគខាងជើងនៅតែមានបន្តតទៅទៀតនេះលោកសុកខេមរានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2កងកម្លាំងអាកានីស្ថាន11នាក់បានស្លាប់នៅក្នុងការវាយប្រហារនៅខេត្តហឺរ៉ាត់បិចរកឃើញមហារាជនៅក្នុងរយៈពេលប៉ុន្មាននាទីត្រូវបានបង្កើតការស្លាប់មនុស្សចំនួន100នាក់ដោយស្រាបិទបង្ហាញថាឥណ្ឌូនេស៊ីមានបញ្ហាផ្នែកគ្រឿងស្រវឹងខុសច្បាប់លំដាប់តទៅទៀតនេះលោកសុកខេមរានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកខេមរាបាទសូមអរគុណបេចិនដាក្រមសកម្មប្រយុទ្ធតាលីបង់បានវាយប្រហារប៉ុស្តិ៍សន្តិសុខជួរមុខនៅភូមិខាងលិចប្រទេសអាហ្វហ្គានីស្ថានដោយបានសម្លាប់កងកម្លាំងសន្តិសុខរដ្ឋាភិបាលយ៉ាងតិច11នាក់ការវាយប្រហារកាលពីយប់ថ្ងៃព្រហស្បតិ៍បានកើតឡើងនៅស្រុកស៊ិនដាននៅក្នុងខេត្តហឺរ៉ាត់ដែលមានព្រំប្រទល់ដែនជាប់នឹងប្រទេសអ៊ីរ៉ង់អភិបាលស្រុកសូខ្រូឡាសេកបានប្រាប់ VOA ថាក្រុមសកម្មប្រយុទ្ធបានវាយសម្រុកចូលមកហើយបានធ្វើឲ្យរងរបួសសន្តិសុខ4នាក់
អ្នកនាំពាក្យរបស់ក្រុមតាលីបង់ Zabula Mujahid បានអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានដែលផ្ញើជូនបណ្ដាញផ្សព្វផ្សាយព័ត៌មានថាការវាយប្រហារនៅក្នុងស្រុក Zindan បានសម្លាប់កងកម្លាំងសន្តិសុខជាង20នាក់ហើយក្រុមសកម្មប្រយុទ្ធរបស់ខ្លួនបានប្រមូលយករថក្រោះចំនួន4គ្រឿងផងដែរកាលពីមួយថ្ងៃមុនក្រុមសកម្មប្រយុទ្ធបានសម្លាប់មនុស្ស16នាក់នៅក្នុងការវាយប្រហារមួយកន្លែងផ្សេងទៀតដោយក្នុងនោះមានទាំងអភិបាលស្រុកម្នាក់ផងដែរបច្ចេកវិទ្យាបង្កើតប៊ិចនៅក្នុងក្រុងអូស្ទីនរដ្ឋតិចសាសគឺដើម្បីតាមដានជំងឺមហារីកបានលឿនហើយជំរុះចោលដុំសាច់បានច្បាស់លាស់ជាងមុនឧបករណ៍នេះហៅថា Max Spec Pen ឬប៊ិច Max Spec ដែលអាចរកឃើញជំងឺមហារីកដោយគ្រាន់តែយកប៊ិចទៅចុចរាងកាយមនុស្សម្ដងតែប៉ុណ្ណោះនេះបតាមការអះអាងរបស់ក្រុមអ្នកស្រាវជ្រាវលោកអាយាឌីន Zahi Divas ជានិស្សិតពេទ្យហើយជាសហផលិតករនៃប៊ិច Max Spec Pen បានថ្លែងអះអាងតាមខ្លឹមសារដើមថានេះគឺជាឧបករណ៍ផ្លាស់ប្ដូររបៀបធ្វើការពីព្រោះខ្ញុំបានធ្វើករណីមួយកាលពីថ្ងៃមុនជាមួយនឹងគ្រូពេទ្យវះកាត់ហើយយើងបានចាំអស់រយៈពេល2ម៉ោងពីព្រោះវិធីសាស្ត្របច្ចុប្បន្ននេះប្រើពេលវេលាយ៉ាងយូរលោកបានថ្លែងថាប៊ិចដែលលោកបានបង្កើតវិញអាចផ្ដល់លទ្ធផលក្នុងរយៈពេលតែ20វិនាទីប៉ុណ្ណោះហើយមិនចាំបាច់ពិនិត្យពីពេញរាងកាយអ្នកជំងឺច្រើនដូចជាវិធីបុរាណដែលគេធ្វើរោគវិនិច្ឆ័យនោះទេលោកបានថ្លែងតាមខ្លឹមសារដើមទៀតថាវិធីបុរាណនោះធម្មតានឹងត្រូវពាក់ព័ន្ធនឹងការកាត់យកកោសិកាពីអ្នកជំងឺតែបច្ចេកវិទ្យារបស់យើងវិញអាចរកឃើញមហារីកនៅក្នុងកោសិកាមនុស្សដោយមិនចាំបាច់វះកាត់យកកោសិកានោះទេបច្ចេកវិទ្យាទំនើបថ្មីអាចប្រើប្រាស់បាននេះអាចនឹងអនុញ្ញាតឲ្យក្រុមពហុវិស័យបង្កើត Max Pen នៅក្នុងរយៈពេល2ឆ្នាំកន្លះទៅមុខទៀតលោក Zahi Divas និយាយថានៅក្នុងរយៈពេល1ឆ្នាំនេះបិច Max Spec Pen នឹងធ្វើតេស្តសាកល្បងកន្លែងវះកាត់នៅក្នុងសាកលវិទ្យាល័យ Dell Medical School នៃសាកលវិទ្យាល័យរដ្ឋ Texas នៅក្នុងក្រុង Austin បច្ចេកវិទ្យាថ្មីនេះក៏ត្រូវគេគ្រោងនឹងសាកល្បងនៅមជ្ឈមណ្ឌលមហារីក MD Anderson Center Cancer Center នៃមហាវិទ្យាល័យវេជ្ជសាស្ត្រ Baylor College នៅក្នុងរដ្ឋ Houston ផងដែរឧបករណ៍ថ្មីនេះទាមទារឲ្យមានការយល់ព្រមពីទីភ្នាក់ងារគ្រប់គ្រងឱសថនិងម្ហូបអាហាររបស់សហរដ្ឋអាមេរិកសិនមុននឹងអាចប្រើប្រាស់ជាទូលំទូលាយបានមនុស្សជាង100នាក់បានស្លាប់នៅខែនេះពីពេញប្រទេសឥណ្ឌូនេស៊ីដែលពាក់ព័ន្ធនឹងការនឹងស្រាបិទខុសច្បាប់រឿងនេះបង្ហាញឲ្យឃើញថាបញ្ហាពិបាកដោះស្រាយនៅក្នុងប្រទេសឥណ្ឌូនេស៊ីព្រោះតែស្រាខុសច្បាប់ដែលផលិតតាមផ្ទះនេះមានទីផ្សារងងឹតដ៏ធំសម្រាប់លក់ស្រាដែលត្រូវបង់ពន្ធយ៉ាងខ្ពស់ក្នុងប្រទេសដែលមានពលរដ្ឋកាន់សាសនាអ៊ីស្លាមយ៉ាងច្រើនជាពិសេសចាប់តាំងពីឆ្នាំ2015មកនៅពេលប្រទេសឥណ្ឌូនេស៊ីបានហាមឃាត់លក់គ្រឿងស្រវឹងនៅក្នុងហាងមីនីម៉ាតតូចៗមានមនុស្ស31នាក់ថ្មីនេះបានស្លាប់នៅក្នុងរដ្ឋធានីចាកាតាដូចជាមនុស្សស្លាប់រាប់សិបនាក់នៅលើកោះចាវ៉ានិងកោះកាលីម៉ាតាន់កោះចាវ៉ាខាងលិចបានប្រកាសភាពអាសន្នកាលពីថ្ងៃអង្គាររឿងនេះបាននាំឲ្យមានការធ្វើការងាររបស់អ្នកស៊ើបអង្កេតដែលសង្ស័យទៅលើផលិតផលស្រាបិទខុសច្បាប់ក៏ប៉ុន្តែតាំងពីនោះមកគេមិនទាន់រកឃើញអ្នកចែកចាយណាមួយនៅឡើយទេនេះបតាមការអះអាងរបស់ទីភ្នាក់ងារព័ត៌មានបារាំង AFP ទោះជាយ៉ាងណាក៏ដោយប៉ូលីសបានចាប់ខ្លួនមនុស្ស7នាក់ដែលក្នុងនោះមានម្នាក់សារភាពថាគាត់បានលាយគ្រឿងផ្សំពេលបិទស្រានៅផ្ទះដោយគ្មានគ្រឿងផ្សំបែបម្ហូបអាហារនោះទេហើយក៏មិនបានដំណើរការដាក់បិទចំហុយដែរដោយគ្រាន់តែដាក់មេអាកុលថ្នាំបាញ់មូសនិងទឹកស៊ីរ៉ូព្យាបាលជំងឺក្អកតែប៉ុណ្ណោះតុលាការកំពូលប្រទេសប៉ាគីស្ថានក្នុងការសម្រេចក្តីជាប្រវត្តិសាស្ត្រនៅថ្ងៃសុក្រនេះបានដកហូតសិទ្ធិអតីតនាយករដ្ឋមន្ត្រី Nawaz Sharif និងអិសរាជជនផ្សេងៗទៀតមិនឲ្យកាន់មុខតំណែងរដ្ឋដោយសាររងបទចោទប្រកាន់ពីបទភូតកុហកនិងមិនស្មោះត្រង់លោក Nawaz Sharif អាយុ67ឆ្នាំបានលាឈប់ពីមុខតំណែងកាលពីខែកក្កដាបន្ទាប់ពីតុលាការកំពូលរកឃើញកំហុសពីការបិទបាំងប្រភពចំណូលពីបរទេសបន្ទាប់ពីការបណ្តេញចេញលោក Sharif ពីមុខតំណែងកាលពីឆ្នាំទៅគណៈបក Muslim League Nawaz បានជ្រើសរើសលោក Shahid Khakan
អាបាស៊ីឲ្យស្នងមុខតំណែងដើម្បីឲ្យគណៈបកនេះអាចបញ្ចប់អាណត្តិដឹកនាំរបស់ខ្លួនរយៈពេល5ឆ្នាំដែលត្រូវចប់នៅខែមិថុនាមុនការបោះឆ្នោតជាសកលថ្មីដែលត្រូវប្រព្រឹត្តនៅចុងឆ្នាំនេះលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានធ្វើបទបង្ហាញទៅលើការសិក្សាស្រាវជ្រាវរបស់លោកដែលស្ដីអំពីការធ្វើចំណាក់ស្រុកនិងកសិករខ្នាតតូចនៅកម្ពុជានៅក្នុងសន្និសីទសិក្សាតំបន់អាស៊ីប្រចាំឆ្នាំរដ្ឋក្នុងរដ្ឋធានី Washington ដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាកន្លងទៅនេះអ្នកនាងហុងចិនដានៃ VOA បានទៅចូលរួមក្នុងសន្និសីទលំដាប់ពិភពលោកដែលមានការចូលរួមធ្វើបទបង្ហាញពីអ្នកជំនាញសាស្ត្រាចារ្យនិងនិស្សិតនៅក្នុងវិស័យផ្សេងផ្សេងគ្នាមកពីទូទាំងពិភពលោកហើយបានសម្ភាសលោកយីរ៉ូសាអំពីផលប៉ះពាល់នៃការធ្វើចំណាក់ស្រុករបស់ពលរដ្ឋខ្មែរសូមលោកអ្នកនាងស្ដាប់បទសម្ភាសភាគទី1នៃបទសម្ភាសដែលមាន3ភាគនេះដូចតទៅអាចារ្យអញ្ចឹងសូមជម្រាបសួរលោករ៉ូសាជម្រាបសួរនេះខ្ញុំដឹងថាលោកអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីសន្និសីទ Asian Studies នៅក្នុងរដ្ឋធានី Washington នេះគឺលោកនឹងធ្វើបទបង្ហាញមួយតាក់ទងទៅនឹងការធ្វើចំណាក់ស្រុកនៅប្រទេសកម្ពុជាអញ្ចឹងនឹងខ្ញុំចង់ឲ្យលោកជួយជម្រាបថាតើបទបង្ហាញរបស់លោកនឹងនិយាយអំពីអ្វីខ្លះដែរចាកាប់ទៅបទបង្ហាញនេះយើងមើលមួយជ្រុងទៅលើការធ្វើចំណាក់ស្រុករបស់កសិករខ្មែរយើងដែលរស់នៅក្នុងទីខេត្តបាត់ដំបងតែយើងក្នុងការសិក្សានេះយើងរើសភូមិមួយនៅខេត្តបាត់ដំបងដែលយើងដែលដោយសារវាជាផ្នែកមួយនៃគម្រោងធំដែលគម្រោងធំហ្នឹងយើងផ្ដោតទៅលើគេហៅការសិក្សាពីបំរែបំរួលហើយនឹង persistent ខ្ញុំមកដឹងថា persistent នេះខ្ញុំបកខ្មែរថាម៉េចប៉ុន្តែគឺថាការថិតថេររបស់ការធ្វើកសិកម្មខ្នាតតូចនៅស្រុកខ្មែរយើងហើយការមើលទៅលើការធ្វើចំណាក់ស្រុកនេះយើងចង់មើលថាតើដោយសារតែការធ្វើកសិកម្មវាកាន់តែពិបាកទៅពិបាកទៅដែលมันអាចគ្រប់គ្រងជីវភាពរស់នៅរបស់កសិករបានអញ្ចឹងកសិករមួយចំនួនគ្រួសារមួយចំនួនគាត់ជ្រើសរើសការធ្វើចំណាក់ស្រុកជាពិសេសដោយសារនៅខេត្តបាត់ដំបងវាជិតនៅទូលដានថៃអញ្ចឹងការធ្វើចំណាក់ស្រុកទៅប្រទេសថៃវាមានភាពងាយស្រួលហើយវាទៅជាសម្រាប់ពួកគាត់វាទៅជាទូទៅធម្មតាអញ្ចឹងម្នាក់ៗគឺគូសាវិជ្ជាមានអ្នកសមាជិកគូសាធ្វើចំណាក់ស្រុកហើយអ្វីដែលយើងចង់មើលថាតើចំណាក់ស្រុកផលពីចំណាក់ស្រុកបានច្រើនប្រៀបធៀបទៅនឹងការធ្វើកសិកម្មហើយសំណួរដែលយើងចង់ឆ្លើយគឺថាដោយសារតែធ្វើកសិកម្មយើងលែងបាយគ្រប់គ្រងជីវិតនៅខ្សែបានចំណាក់ស្រុកទៅធ្វើការនៅរោងចក្រទទួលបានផលច្រើនជាងតើតើអានឹងវាអាចមនុស្សកសិករថ្ងៃណាមួយគាត់អាចឈប់ធ្វើស្រែអត់បោះបង់ការធ្វើស្រែហើយនឹងនាំទៅធ្វើចំណាក់ស្រុកហើយនៅក្នុងបទបង្ហាញខ្ញុំនេះគឺយើងតោតទៅលើថាការធ្វើស្រែនឹងបន្តដោយសារតែការធ្វើចំណាក់ស្រុករបស់ប្រជាជនទី1ចំណាក់ស្រុកគឺវាបរោះសន់ថ្ងៃណាមួយគាត់នឹងត្រឡប់មកផ្ទះវិញដោយសារតែការងារនៅប្រទេសថៃការងារនៅរោងចក្រពេលមានជាការងារដែលធ្វើមិនដឹងថ្ងៃណាមួយក៏ត្រូវត្រឡប់មកវិញដោយសារតែការងារអស់នោះទៅនោះគឺទីមួយគេកំណត់អាយុគាត់ឲ្យនៅនោះទីពីរការធ្វើការងារនៅនោះគាត់បានលុយមែនប៉ុន្តែប្រហែលជាគាត់ជាទឹកដីដែលគាត់ផ្ញើខ្លួនបដិសន្ធគាត់អត់មានអារម្មណ៍ថាគាត់មានអាសិន of belonging ទៅទឹកដីនោះហើយការគ្រប់គ្រងផ្នែកសហគមន៍ការគ្រប់គ្រងផ្នែកស្ថាប័នសម្រាប់ពួកគាត់ក៏អត់មានដែរអញ្ចឹងពួកគាត់គឺ floating around ដែលយើងគឺដូចបដែតខ្លួននៅគេបរោះសន់អញ្ចឹងណាអញ្ចឹងការងារអស់ហ្នឹងថ្ងៃណាមួយគាត់ទៅចប់ឧទាហរណ៍នៅថៃបើយើងទៅជាអ្នកធ្វើចំណាក់ស្រុកឬសរច្បាប់គឺតាមអាយុ40រួមចាក់គេលែងចង់បានយើងឯងសន្ទុះសួរថាដោយសារពួកគាត់ទៅណោះធ្វើការកម្រើកម្លាំងពលកម្មដែលអត់អាចឲ្យគាត់មានជំនាញអីបានទេអញ្ចឹងសន្ទុះសួរថាតើអមតាអាយុ40ឆ្នាំរួមមកក៏ធ្វើការមួយរយៈតែគាត់ទៅណាអញ្ចឹងបើយើងមើលកលែងទៅវិញមើលទៅលើកសិកម្មខ្នាតតូចគឺកសិកម្មខ្នាតតូចសម្រាប់ពួកគាត់នៅពេលគាត់ធ្វើចំណាក់ស្រុកពួកគាត់នៅតែរក្សាដីសមាជិកគ្រួសារគាត់ផ្សេងផ្សេងទៀតនៅតែធ្វើបន្តធ្វើកសិកម្មដោយសារតែអានេះទៅអនាគតទៅទទួលគាត់ធ្វើចំណាក់ស្រុកគឺវាទៅជាគេអីហ៎គេហៅជា source of economic security មានន័យថា
tại sao mình này ra quạt tới nó còn tái quạt nơi đã xa đấy chẳng cầm rõ tại cho để quạt tới đó nó quạt lụ đầy hãy quạt bỏ vòng thừa xài chào bỏ sân chuyển đẹp lát quạt tới chẳng mình là bộ đại nữa thừa mình bộ phụ nữa thừa còn tái quạt bỏ hạt bỏ hàng chào để rời đã xa nâng tục rời xa nạc của tới quạt tới thật lọc một vĩnh phân lửa nâng ở cả sức xa lực ban ở lực lang thà rồi dọc vùng môi trong khách ban ở bon ta ở vùng nút ở trong một vị đá hay ta ở miền bắc chưa chân bằng mạn nét hay ở cả sức xa ở bon lục nước chưa rồi dọc ở sầm nạ bằng mạn nét đang ở trong vùng nè nơi dương rồi vùng cái hậu vùng rộng chế nơi khnông sọc nơi không không phải xoái sọc mồm là xấy khách ban ở bon hay vùng nóng tàu gì vì bây giờ bay cái lỗ mai thì phơi chơi lại bèm nơi khnông nóng miền ta mà rồi sam sọc của sai đại miên xem mà miên chấm đôn thì chôn buôn ỏi sai xem vậy nè hay là không nói dương rồi cà phê cà bò mổ tinh là dương phê bầy chùm chùm thì mỗi bộ nhom rồi sam tổ của xa là mấy phê chỉ cái house survey interview household survey interview để dương vào từ lâu bom into từ hay dương trong đăng ký cà phê cà cam cà phạt đồ mà làm luôn là không phun quạt trong ram rùa tẹt thong mới sàn biểu thành cung đồng mũ hay nâng sàn biểu cả thuộc cả dự cảm và trong mất tiết bạn dương thua chỉ second round of data collection nâng cứ dương rơ chung thì phí nhầm rơ không bảy của xa anh nâng cứ dương chập đà ở về lục ắt tới cái còn nâng cứ dương bắt đầu khang từ lơ bom ram rùa cứ thuộc cả dự cảm còn ta về lục ắt từ lơ cứ xa mùi mùi ở quạt sợi để cả chiều hướng cứ rơ tăng vì cứ xa để miền sa mạc trước thua cầm bông này mới thua chừng nào sốc nữa vừa thấy thấy nâng cửa xa để miền mà chức cửa xa thua thua chừng nào sốc chẳng còn nữa sốc chôm thì bấy dương rơi vào thèm đọc ram dương thua đọc ram interview tiền để khả năng nâng nhạc phát dương thua tầm việc còn hai chôm muốn nhạc phát thăm mấy và tay dương bắt đầu từ lừa cửa xa để tiếng cua sa đã miên sma chức thua dùng nạ sốc, đời sau dương trăng đang thà ta hai đây thua dùng nạ sốc, quạt bàn phò lấy qua vì dùng nạ sốc, hay anh à cột quất để từ play ná nơi anh à cột, hay còn dương đôi cua sa để quất ắt thua dùng nạ sốc, hai đây mình có thua dùng nạ sốc, đặc biệt là mình được chung mình luôn thua dùng nạ sốc, trong viên cả tạp xem riêng để vì bởi vì cái thua ai sma chức mùi cua thua cua sa mùi mùi nữa. Thuộc các mẹ chết hà ơi miền sông mai chết sông ơi mẹ sốc với mười cậu ăn lúc này những tờ bản sắp đặt bọt sầm phía phía tì mũi này bọt sầm phía đã miệt bày phía rồi viên nạn niên hồng chân đà này VOA chứ mũi nâng lộn gì rồi giá xa xa cha chùm niên sạc xa áp bọt này sạc cao vật chìa lại phù mân phân bình ông bí phát bạc bọt này cả thừa chùm nạn sạc bọt bộ lạc mai xôm lúc này những rộng chăm sắp đặt bọt sầm phía phía tì bí nâng nông cáp xa đã bọt VOA nơi rìa trầy thường ngày xa để chôn chân bọt bọt nâng thuyết bạc phần tổng lọc mỗi nít bình dung nơi khnông đồng bọn phía kháng chướng này bởi tình này đã miễn chôn muslim tràn lửa lúc nâng chi tí đài krom nạc căn sasana islam áp hệ đại nơi dung chôm tòa khlang khlá chôm bố ca bằng bái đã áp hiệp bì cậu má chi âm bờ ưu cực nhẹ niên chi ca ủ đủ á rìa ká bì tì krom khá đu ná này bởi tình Nigeria hai nẹ sầy lì mô rì văn chôn sức đầy bài xâm rúa đối tò tư cô ma rây ra ma tù nâng cô ma rây na cha á tú mân bán skol khne bì mân mộc tế ká bì bôn mân khai môn ក៏ប៉ុន្តែកាលៈទេសៈស្រដៀងគ្នាបាននាំឲ្យពួកគេជួបគ្នាកុមារីទាំងពីរនាក់មានអាយុ14ឆ្នាំដូចគ្នាកុមារីរាមាទុបាននិយាយថា I was being forced into an arranged marriage. That's why I ran away. I don't love him and I don't know him. ខ្ញុំត្រូវបានបង្ខំឲ្យរៀបការដែលរៀបចំជាស្រេចមួយនេះជាមូលហេតុដែលខ្ញុំរត់គេចខ្លួនខ្ញុំមិនបានស្រឡាញ់បារោះនោះទេហើយខ្ញុំមិនស្គាល់គាត់ឡើយខ្ញុំថែមទាំងមិនដែលឃើញមុខគាត់ពីមុនមកទេថ្ងៃអាពាហ៍ពិពាហ៍ត្រូវបានកំណត់ហើយនៅយប់មុនថ្ងៃអាពាហ៍ពិពាហ៍ខ្ញុំបានរត់គេចខ្លួនតែម្ដងកុមារីរាមាទូនិងកុមារីណាចាអាទូកំពុងរស់នៅក្នុងផ្ទះសម្រាប់កុមារនៅទីក្រុងកាដូណាពួកគេមិនចង់ត្រឡប់ទៅភូមិរបស់ពួកគេដែលនៅភូមិខាងជើងវិញទេនៅក្នុងភូមិដែលស្ថិតនៅភូមិខាងជើងទីក្រុងកាដូណាដូចនេះជាធម្មតាកុមារីត្រូវបានឲ្យរៀបការមិនថាពួកគេចង់ឬមិនចង់នោះទេកុមារីអៃសាអាម៉េតអាយុ15ឆ្នាំនិងជាភរិយាម្នាក់បាននិយាយថា
Had I had the choice, they should have given me a year to graduate from school. But since this was what បើសិនខ្ញុំមានជម្រើសពួកគេគួរតែឲ្យពេលខ្ញុំមួយឆ្នាំដើម្បីបញ្ចប់ការសិក្សាប៉ុន្តែដោយសារនេះជាអ្វីដែលឪពុកម្ដាយចង់បានខ្ញុំមិនមានជម្រើសនោះទេកុមារីម្នាក់ទៀតគឺនាងសាហូរ៉ាមីសបាហូជាភរិយាម្នាក់មានអាយុ15ឆ្នាំនិយាយថាWell, of course you would be nervous or scared. You cry on your way to your new home because you're leaving your parents. Yeah, but na, អ្នកប្រកាសជាមានអារម្មណ៍រន្ធត់និងភ័យខ្លាចអ្នកយំពេលធ្វើដំណើរទៅកាន់គេហដ្ឋានថ្មីដោយសារអ្នកកំពុងចាក់ចេញពីឪពុកម្ដាយរបស់អ្នកហើយអ្នកមិនដឹងថាគេនឹងយកអ្នកទៅទីណាទេចំណែកកុមារី Fadila Bello ជាភរិយាអាយុ16ឆ្នាំម្នាក់ទៀតបាននិយាយថាI had no interest in it at the time. I was just doing my own thing. Marriage was not on my mind until when God wished. ខ្ញុំមិនបានចាប់អារម្មណ៍រឿងនេះនោះទេកាលនោះខ្ញុំខ្វល់តែរឿងរបស់ខ្ញុំខ្ញុំមិនបានគិតដល់រឿងអាពាហ៍ពិពាហ៍នោះទេរហូតដល់ពេលព្រះជាម្ចាស់តម្រូវថាវាដល់ពេលហើយកុមារីបាសីរ៉ាបេឡូអាយុ14ឆ្នាំនិងរៀបការនាពេលឆាប់ៗនេះជាមួយបុរសឈ្មោះសាលីហ៊ូដែលមានអាយុច្រើនជាងនាង20ឆ្នាំនាងមានក្តីរំភើបឪពុករបស់នាងរំពឹងថានាងនឹងគោរពតាមប្រពៃណីរបស់ប្រទេសនីហ្សេរីយ៉ាលោកអាប៊ូបាកាបេឡូដែលជាឪពុករបស់នាងបាសីរ៉ាបាននិយាយថាយើងបានប្រាប់នាងគ្រប់រឿងទាំងអស់ដែលនាងគួរតែដឹងពីព្រោះប្រសិនបើនាងមិនគោរពតាមប្តីរបស់នាងនាងធ្វើអ្វីមិនកើតទេនៅក្នុងកម្រិតសហព័ន្ធប្រទេសនីហ្សេរីយ៉ាបានដាក់អភិបាលកុមារថាជាអំពើខុសច្បាប់ច្បាប់សិទ្ធិកុមារដែលត្រូវបានអនុម័តកាលពីឆ្នាំ2003បានចែងថាភាគីទាំងសងខាងត្រូវតែមានអាយុយ៉ាងហោចណាស់18ឆ្នាំមុននឹងរៀបអាពាហ៍ពិពាហ៍ក៏ប៉ុន្តែច្បាប់នោះត្រូវបានគេទុកឲ្យរដ្ឋនានាអនុម័តយល់ព្រមហើយរដ្ឋនៅភាគខាងជើងភាគច្រើនមិនបានអនុម័តនោះឡើយមេធាវីម្នាក់និយាយថាការត្រៀមខ្លួនរួចរាល់របស់ក្មេងស្រីម្នាក់សម្រាប់អាពាហ៍ពិពាហ៍មិនត្រូវបានកំណត់ដោយអាយុរបស់នាងឡើយលោកអវលថាស្លីមឈីទូមកពីសមាគមមេធាវីមូស្លីមនៃប្រទេសនីហ្សេរីយ៉ាបាននិយាយថា A girl of 13 years old if she is not physically okay if she is physically challenged maybe she doesn't have a sound mind she could not comprehend she could not differentiate between the right and the wrong she's not fit for the marriageShe's not right for marriage. ប្រសិនជាក្មេងស្រីអាយុ13ឆ្នាំម្នាក់មានរាងកាយមិនល្អប្រហែលជានាងមិនមានស្មារតីប្រក្រតីនាងមិនអាចធ្វើការស្វែងយល់នាងមិនអាចបែងចែករឿងខុសនឹងត្រូវគឺនាងមិនស័ក្តិសមនឹងរៀបការទេនាងមិនទាន់មានវ័យចាស់ទុំសមរម្ងក្នុងការរៀបការទេបើក្មេងស្រីអាយុ9ឆ្នាំម្នាក់មានកាយសម្បត្តិល្អស្មារតីល្អនាងអាចរៀបការបានដោយសារតែសាសនាឥស្លាមមិនហាមឃាត់នោះទេសម្រាប់កុមារីរ៉ាម៉ាទូនិងកុមារីណាចាអាទូពួកគេចង់បន្តរស់នៅក្នុងទីក្រុងកាដូណាដើម្បីបានសិក្សារៀនសូត្រពួកគេសង្ឃឹមថានៅថ្ងៃណាមួយគ្រួសាររបស់ពួកគេនឹងលើកលែងទោសឲ្យពួកគេក្នុងការដែលពួកគេរត់គេចមិនព្រមរៀបការនោះពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងនៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលើកទី37នៅទីក្រុងហ្សឺណែវចាប់ពីថ្ងៃទី26ខែកុម្ភៈដល់ថ្ងៃទី23ខែមីនាសហរដ្ឋអាមេរិកបានជួយដោះស្រាយបញ្ហាសិទ្ធិមនុស្សជាបន្ទាន់នៅជុំវិញពិភពលោកសហរដ្ឋអាមេរិកបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសអ៊ីស្រាអែលនិងដៃគូដទៃទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងភាពលំអៀងរបស់ស្ថាប័នប្រឆាំងអ៊ីស្រាអែលដោយប្រឆាំងរបៀបវរៈទី7ហើយធ្វើការបោះឆ្នោតប្រឆាំងនឹងរាល់សេចក្តីសម្រេចចិត្តតាក់ទងនឹងរបៀបវរៈទី7នោះរបៀបវរៈទី7គឺជារបៀបវរៈតែមួយគត់ដែលក្រុមប្រឹក្សាពិភាក្សាធ្វើការពិភាក្សាដោយផ្តោតលើប្រទេសតែមួយសហរដ្ឋអាមេរិកចេញមុខការពារសុចរិតភាពនៃយន្តការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដោយបានបោះឆ្នោតប្រឆាំងសេចក្តីសម្រេចចិត្តដឹកនាំដោយប្រទេសចិនដែលបានព្យាយាមទប់ស្កាត់ការរិះគន់កំណត់ត្រាសិទ្ធិមនុស្សរបស់ប្រទេសនានាវិធានការរបស់ប្រទេសចិននេះមានបំណងផ្តល់អត្ថប្រយោជន៍ដល់រដ្ឋអត្តាធិបតេយ្យដោយលះបង់សិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានជាលក្ខណៈបុគ្គលសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រមូលការគាំទ្រឲ្យមានសេចក្តីសម្រេចចិត្តឲ្យបន្តអាណត្តិរបស់អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្រាប់ប្រទេសអ៊ីរ៉ង់
និងបានធ្វើសេចក្តីថ្លែងការណ៍រួមមួយដែលត្រូវបានគ្រប់គ្រងដោយប្រទេសចំនួន27ហើយដែលបង្ហាញពីការព្រួយបារម្ភជាបន្តបន្ទាប់អំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសអ៊ីរ៉ង់សហរដ្ឋអាមេរិកបានគ្រប់គ្រងសេចក្តីសម្រេចមួយដែលបានបន្តអនុញ្ញាតរបស់អ្នករាយការណ៍ពិសេសស្តីអំពីស្ថានភាពសិទ្ធិមនុស្សសម្រាប់ប្រទេសកូរ៉េខាងជើងដែលបានថ្កោលទោសចំពោះការរំលោភបំពាននានានិងការរំលោភសិទ្ធិមនុស្សជាលក្ខណៈប្រព័ន្ធដែលរីករាលដាលហើយបានអំពាវនាវឲ្យមានការទទួលខុសត្រូវសហរដ្ឋអាមេរិកបានគ្រប់គ្រងសេចក្តីសម្រេចមួយស្តីអំពីប្រទេសស៊ីរីដោយថ្កោលទោសចំពោះការរំលោភលើបទឈប់បាញ់ដែលគ្រប់គ្រងដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅភូមិខាងកើតទីក្រុងហ្គូតាហើយសហរដ្ឋអាមេរិកក៏បានចូលរួមរៀបចំសេចក្តីសម្រេចចិត្តមួយក្នុងការបន្តអនុត្តរបស់គណៈកម្មការស៊ើបអង្កេតនៅប្រទេសសេរីដែលបានថ្កោលទោសការរំលោភបំពាននានានិងការរំលោភសិទ្ធិមនុស្សព្រមទាំងការរំលោភច្បាប់មនុស្សធម៌អន្តរជាតិជាមូលដ្ឋានដោយរបបរបស់លោកប្រធាននាយកបដីបាសាអាឡាសាបសហរដ្ឋអាមេរិកបានដឹកនាំក្នុងការធ្វើសេចក្តីសម្រេចចិត្តបន្តអនុត្តរបស់គណៈកម្មការសិទ្ធិមនុស្សនៅប្រទេសស៊ូដង់ខាងត្បូងរយៈពេលមួយឆ្នាំទៀតនឹងបានធ្វើឲ្យប្រកាសថារដ្ឋាភិបាលប្រទេសស៊ូដង់ខាងត្បូងមានការតាំងចិត្តបន្តសហការជាមួយនឹងគណៈកម្មការនេះនិងយន្តការសិទ្ធិមនុស្សដទៃទៀតសហរដ្ឋអាមេរិកបានសហការក្នុងការធ្វើសេចក្តីសម្រេចចិត្តដឹកនាំដោយសហភាពអឺរ៉ុបដើម្បីបន្តអនុត្តរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនៅប្រទេសភូមានិងគ្រប់គ្រងកិច្ចការរបស់បេសកកម្មស្វែងរកការពិតនៅក្នុងប្រទេសនោះសហរដ្ឋអាមេរិកបានចូលរួមជាមួយនឹងប្រទេសចំនួន44ក្នុងការគ្រប់គ្រងសេចក្តីថ្លែងការណ៍រួមមួយដែលបង្ហាញពីការធ្លាក់ចុះនៃសិទ្ធិជនស៊ីវិលនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជានៅមុនការបោះឆ្នោតសភានៅថ្ងៃទី29ខែកក្កដាដោយកត់សម្គាល់ថាដំណើរការបោះឆ្នោតដែលមិនរាប់បញ្ចូលគណៈបព្វឆាំងដ៏សំខាន់តាមលក្ខណៈប្រជាធិបតេយ្យគឺគណៈបក្សសង្គ្រោះជាតិនោះគឺមិនអាចចាត់ទុកថាជាការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌ឬស្របច្បាប់នោះទេការចូលរួមយ៉ាងសកម្មរបស់សហរដ្ឋអាមេរិកជាមួយនឹងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិផ្ដល់ឲ្យសហរដ្ឋអាមេរិកនូវឱកាសមួយដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការការពារសិទ្ធិមនុស្សនិងការបង្ហាញពីការព្រួយបារម្ភជាបន្តបន្ទាប់របស់សហរដ្ឋអាមេរិកអំពីការផ្ដោតការយកចិត្តដាក់មិនស្មើភាពគ្នារបស់ក្រុមប្រឹក្សាទៅលើប្រទេសអ៊ីស្រាអែលព្រមទាំងបង្ហាញការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការធ្វើកំណែទម្រង់ក្រុមប្រឹក្សាសិទ្ធិមនុស្សនេះលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកសុខខេមរៈនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកខេមរៈបាទសូមអរគុណប្រចិនតាមេដឹកនាំជប៉ុនបានស្វាគមន៍ដោយប្រយ័ត្នប្រយែងចំពោះដំណឹងដែលថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំចង់ចូលរួមឡើងវិញដើម្បីធ្វើជាដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រហៅថា TPP លោក Toshimitsu Motegi ជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជប៉ុនបាននិយាយនៅថ្ងៃសុក្រនេះថាប្រសិនបើលោកប្រធានាធិបតី ត្រាំពិតជាបានថ្លឹងថ្លែងយ៉ាងត្រឹមត្រូវចំពោះកិច្ចការដ៏សំខាន់នេះនិងឥទ្ធិពលនៃភាពជាដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រហៅថា TPP នេះវាគឺជារឿងដែលយើងចង់ស្វាគមន៍លោកត្រាំបានបញ្ជាឲ្យទីប្រឹក្សាសេដ្ឋកិច្ចពាណិជ្ជកម្មជាន់ខ្ពស់របស់លោកកាលពីថ្ងៃពុធឲ្យពិនិត្យមើលការចូលរួមឡើងវិញរបស់សហរដ្ឋអាមេរិកក្នុងកិច្ចព្រមព្រៀងដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រហៅ TPP ដែលលោកបានទាត់ចោលកាលពីឆ្នាំទៅគឺ3ថ្ងៃក្រោយពីលោកបានចូលកាន់កាប់មុខតំណែងអង្គការសិទ្ធិមនុស្សមួយបានបញ្ចេញរបាយការណ៍វែងដែលរៀបរាប់លម្អិតអំពីការបង្ខំឲ្យមានការទទួលទោសក្នុងសំណុំរឿងលេចធ្លោចំនួន45ក្នុងចំណោមរឿងរ៉ាវនានាដែលត្រូវចាក់ផ្សាយដោយបណ្ដាញព័ត៌មានរបស់រដ្ឋប្រទេសចិនដែលរឿងនេះកើតឡើងបន្ទាប់ពីលោកប្រធានាធិបតីស៊ីជីងពីងបានក្លាយជាមេដឹកនាំកំពូលប្រទេសចិននៅឆ្នាំ2013នៅក្នុងរបាយការណ៍ចំនួន106ទំព័ររបស់អង្គការ Amnesty International បានបង្ហាញថាទូរទស្សន៍រដ្ឋបានរៀបចំផ្សព្វផ្សាយពីការបង្ខំឲ្យទទួលទោស
ដែលក្រុមអ្នកការពារសិទ្ធិមនុស្សបាននិយាយថាប្រព័ន្ធផ្សព្វផ្សាយនានាដែលពាក់ព័ន្ធនឹងការសហការរឿងរំលោភសិទ្ធិមនុស្សគួរត្រូវរងទណ្ឌកម្មអន្តរជាតិទីក្រុងធំលំដាប់ទី3ប្រទេសអ៊ីរ៉ង់នៅក្នុងខេត្តអ៊ីហ្វាហានត្រូវគេឃើញថាមានបាតកម្មជាប់គ្នា3ថ្ងៃហើយប្រឆាំងនឹងការខ្វះខាតទឹកប្រើប្រាស់បាតកម្មនេះកើតឡើងក្រោយពេលដែលអាជ្ញាធរនៅក្នុងស្រុកបានបញ្ជាទឹកទន្លេទៅកាន់ខេត្តផ្សេងដើម្បីប្រើប្រាស់នៅក្នុងតំបន់ឧស្សាហកម្មឯកជននៅខែឧសភាខាងមុខនេះគេបានប្រមាណថានឹងមានមនុស្សរាប់លាននាក់ខ្វះខាតទឹកប្រើប្រាស់ជនជាតិសេរីអាយុ36ឆ្នាំម្នាក់បានជាប់គាំងនៅក្នុងអាកាសយានដ្ឋានរដ្ឋធានីប្រទេសម៉ាឡេស៊ីអស់រយៈពេលជាង1ខែមកហើយលោក Hassan Al Khota ដែលស្ថិតនៅក្នុងកន្លែងបដូរជើងយន្តហោះបានបង្ហោះវីដេអូអំពីជីវិតប្រចាំថ្ងៃរបស់គាត់នៅលើបណ្ដាញសង្គម Twitter និង Facebook ដែលទាក់ទាញការយកចិត្តទុកដាក់របស់ក្រមមន្ត្រីសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយលោកបាននិយាយថាការរស់នៅក្នុងពលានយន្តហោះចាប់តាំងពីថ្ងៃ7ខែមីនាដោយមានការភ័យខ្លាចនឹងការចាប់ខ្លួនរបស់ប៉ូលីសត្រូវបញ្ជូនទៅកាន់ប្រទេសសេរីវិញដែលសង្គ្រាមស៊ីវិលកំពុងឆាបឆេះអស់រយៈពេល7ឆ្នាំមកហើយលោក Hassan គឺជាអតីតអ្នកលក់បានធានារ៉ាប់រងបាននិយាយថាលោករស់នៅក្នុងរាជាណាចក្ររួមអារ៉ាប់អាមេរ៉ាតនៅពេលសង្គ្រាមផ្ទុះឡើងក្នុងប្រទេសសេរីបន្ទាប់ពីស្ថានទូតសេរីនៅរាជាណាចក្ររួមអារ៉ាប់អាមេរ៉ាតមិនបន្តលិខិតឆ្លងដែនរបស់លោកត្រូវបានគេនិរទេសទៅកាន់ក្រុងកូឡាឡាំពួរនៅឆ្នាំ2016ទីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com និងអាចទស្សនាជាវីដេអូតាមរយៈ facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទី